បរទេសស្បែកសគាត់ចង់រើទៅនៅប្រទេសកម្ពុជាតែអ្នកទាំងគ្នាទទួលគាត់អត់ខ្ញុំមានមិត្តភក្តិច្រើនខ្លាំងមែនតើដែលខ្ញុំបានផុសបដាបដាឲ្យដែលចង់រើទៅនៅប្រទេសកម្ពុជាអញ្ចឹងណាចឹងគាត់សួរថាបើគាត់ត្រូវទៅនៅប្រជាជនកម្ពុជាទទួលគាត់អត់ព្រោះគាត់ទៅលេងហើយគាត់ស្រឡាញ់ខ្លាំងមែនតើអញ្ចឹងណាខ្ញុំនេះបានតែគេសួរអញ្ចឹងរបៀបកំឡោះកំឡោះស្អាតស្អាតកំមុំកំមុំស្អាតស្អាតសសអីអញ្ចឹងថាកំភៃតែទៅហ្នឹងអឺប្រយ័ត្នតែលងស្នេហ៍អ្នកនៅប្រទេសកម្ពុជាការបាត់អស់ទៅកម្ពុជាយើងឥឡូវគឺទទួលបានការគ្រប់គ្រងខ្លាំងមែនតើហ្មងហើយជាពិសេសពេលខ្ញុំកូនខ្មែរខ្ញុំនៅក្រៅស្រុកអញ្ចឹងហើយយើងបានជួបបរទេសច្រើនយើងបាននិយាយជាមួយគេច្រើនហើយយើងឮចេញពីតិចយើងហើយយើងមានមោទនភាពខ្លាំងមែនតើហ្មងថានៅពេលដែលគេទៅលេងស្រុកខ្មែរយើងម្ដងហើយគេចង់ទៅទៀតគេមានអាអ្វីដែលគេអួតមកហ្នឹងគេផ្ញើរូបឲ្យយើងមើលគេគេបើករូបឲ្យយើងមើលហើយយើងមានហើយយើងមានមោទនភាពហ្មងក្នុងនាមជាកូនខ្មែរហើយរបៀបថាអត់ដឹងថាបរិយាយមិនក៏មានតែមានពាក្យថាមោទនភាពខ្លាំងមែនតើហ្មងហើយស្រឡាញ់ជាតិខ្លួនឯងខ្លាំងមែនតើហ្មង។